ចា៎អ្នកក្រុមនឹងជម្រាបសួរអស់លោកស្រីនិងខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាមែនមែនទីបំផុតនាងលើប្រយ៉ាទំលីមូលហេតុពិតដែលមិនហៅចេកាមកចូលរួមពិធីមង្គលការគឺដោយសារតែចា៎ជាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនជាពិសេសអ្នកលេងបណ្ដាញសង្គមហ្វេសប៊ុក បានដឹងហើយចំពោះសាច់រឿងគ្រួសាររបស់អ្នកលោកអនឡាញចា៎អ្នកនាងលើប្រយ៉ាចា៎មួយរយៈក្រោយនេះចា៎ដល់កាន់តែមានប្រជាប្រិយភាពខ្លាំងជាងមុនចា៎ពិតណាស់ចា៎ដល់ពេលបញ្ចប់ជីវិតអាពាហ៍ពិពាហ៍ដំបងរបស់ខ្លួនចា៎មិនសល់ទុកកូនស្រីគួរឲ្យស្រឡាញ់ម្នាក់ហើយនោះចា៎ក្នុងនោះដែរលើប្រយ៉ាក៏ត្រូវគេដឹងយ៉ាងច្បាស់ថាចូលរោងការ លើកទី2ម្ដងទៀតជាមួយមនុស្សជាទីស្រឡាញ់របស់ខ្លួនចា៎នៅថ្ងៃនេះហើយចា៎យ៉ាងណាមិញបើក្រឡេកទៅមើលអតីតតារាស្រីមូលីកាវិញបែរជាបង្ហោះសារយ៉ាងវែងអន្លាយជាប់ជាមួយរូបភាពយំហើមភ្នែកលក្ខណៈអ្នកនាងលើប្រយ៉ាចូលរោងការជាមួយនឹងបុរសដែលខ្លួនបានណែនាំព្រមទាំងហៅថាបងប្រុសពេញពេញមាត់ថែមទៀតនោះ ចាប់ប្រតែជាអ្នកចាប់គូកងហើយណែនាំឲ្យបានស្គាល់គ្នាព្រមទាំងហៅបរោះរូបនោះបងប្រុសពេញពេញមាត់ចាលក្ខណៈមិនមែនជាបងប្រុសបង្កើតនឹងគ្នាទាល់តែសោះចាតែចុងក្រោយបែរជាថ្ងៃពិសេសថ្នាក់នេះបរោះរូបនោះមិនបានហៅធៀបចាញ់ជើញខ្លួនឲ្យចូលរោងចាចូលរួមទៅវិញចា ចាសដើម្បីជម្រាបកាន់តែច្បាស់នៅសូមទស្សនានៅរូបភាពទាំងអស់គ្នាចា៎ចាសតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចា៎សូមអរគុណសូមជម្រាបលា